នាងខ្ញុំសច្ចន្តនកណាសូមលំអានកាយគោរពនិងជំរាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកាផ្សាយរបស់ទូទូ Fresh News ជាទីមេត្រីនៅល្ងាចថ្ងៃទី15ខែកញ្ញាឆ្នាំ2024អាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានអញ្ជើញជាអធិបតីភាពនៅក្នុងពិធីក្រុងពេលីបច្ចុប្បន្នធម្មសិលាដើម្បីត្រៀមបើកការដ្ឋានសាងសង់អគារមជ្ឈមណ្ឌលកណ្ដាលអគារមជ្ឈមណ្ឌលវិទ្យាសាស្ត្រស៊ីក្លូត្រុងនិងអគារចំណតនៃមន្ទីរពេទ្យកាឡម៉ែតនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2024ស្អែកនេះក្រោមអធិបតីភាពសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាដើម្បីជាច្បាស់អំពីការសាងសង់អគារនេះតើនឹងមានសារៈប្រយោជន៍អ្វីខ្លះទៅដល់អ្នកជំងឺរួមទាំងមន្ត្រីសុខាភិបាលសូមអស់លោកអ្នកនាងតាមដានទស្សនានៃកិច្ចសិភាររបស់នាងខ្ញុំជាមួយនឹងអាដាមសាស្ត្រាចារ្យឈៀងរ៉ាដូចតទៅសូមក្រុមជើញអាដាមអាចជួយជំរាបជូនបានទេតើគម្រោងសាងសង់អគារមជ្ឈមណ្ឌលកណ្ដាលថ្មីនេះតើនឹងសារៈប្រយោជន៍អ្វីខ្លះសូមក្រុមជើញបាទសូមអរគុណណាជំរាបជូនថាការសាងសង់អគារមជ្ឈមណ្ឌលកណ្ដាលថ្មីនេះគឺជាជំហានថ្មីមួយដ៏សំខាន់ទៀតក្នុងការអភិវឌ្ឍមន្ទីរពេទ្យកាឡម៉ែតដែលមានទិសដៅដើម្បីបំពេញនូវការបម្រើសេវាសុខភាពដែលមានគុណភាពខ្ពស់ស្របតាមស្តង់ដារអន្តរជាតិបំពេញបន្ថែមទៅលើគម្រោងនៃអគារដែលចូលអភិវឌ្ឍដែលទើបនឹងដាក់ឲ្យសម្ពោធដំណើរការនៅថ្ងៃទី23ឧសភាឆ្នាំ2023កន្លងទៅហើយដែលអ្នកជំងឺមានការកើនឡើងដែលយើងតម្រូវត្រូវធ្វើការអភិវឌ្ឍបន្ថែមទៀតនៅថ្ងៃនេះហើយការអភិវឌ្ឍនេះគឺផ្ដោតទៅលើការផ្ដល់លក្ខខណ្ឌនៅផ្នែកសេវាសុខាភិបាលទំនើបនិងការព្យាបាលជំងឺឲ្យបានប្រសិទ្ធភាពមានប្រសិទ្ធភាពខ្ពស់ទាន់សម័យនឹងជួយដល់ប្រជាពលរដ្ឋកម្ពុជាយើងក្នុងការរស់នៅប្រកបទៅដោយសុខភាពល្អអាដាមជួយបញ្ជាក់មួយថាទៀតតើគម្រោងអគារថ្មីនេះតើនឹងមានអ្វីបន្ថែមទៀតសម្រាប់អ្នកជំងឺចា៎អគារថ្មីនេះនឹងផ្ដល់នៅលក្ខខណ្ឌខ្ពស់ទាំងបច្ចេកវិទ្យាទាំងបរិក្ខារទំនើបសម្រាប់ការថែទាំសុខភាពបជាពរដ្ឋដូចដែរបញ្ជាក់ខាងលើឲ្យតាមស្តង់ដារអន្តរជាតិទំនើបបន្ថែមទៀតតែនេះជាកន្លែងដែលមានបច្ចេកវិទ្យាខ្ពស់ដូចជាឧទាហរណ៍ម៉ាស៊ីនស៊ីក្លូត្រុងដែលជាម៉ាស៊ីនផលិតនៅឱសថដែលមានវត្ថុសកម្មសម្រាប់ធ្វើការព្យាបាលធ្វើរោគវិនិច្ឆ័យជំងឺមហារីកការស្រាវជ្រាវរោគនៅដុំមហារីកឲ្យបានទាន់ពេលវេលាក្នុងការព្យាបាលឲ្យមានប្រសិទ្ធភាពបន្ថែមពីលើនោះក៏ដើម្បីព្យាបាលនៅជំងឺផ្សេងផ្សេងទៀតដូចជាជំងឺផ្នែកប្រព័ន្ធប្រសាទផ្នែកជំងឺបេះដូងហើយដែលវិទ្យាសាស្ត្រទំនើបនាពេលបច្ចុប្បន្ននេះគឺគេប្រើ PET scan ដើម្បីនឹង gamma camera ដើម្បីនឹងបម្រើឲ្យការស្រាវជ្រាវនោះកាន់តែមានប្រសិទ្ធភាពខ្ពស់ថែមទៀតលើសពី scanner MRI ដែលយើងប្រើនៅក្នុងពេលបច្ចុប្បន្ននេះមួយវិញទៀតតាអាចបានជួយបញ្ជាក់ជូនបានទេតាគម្រោងអគារថ្មីនេះតាមានសារៈអ្វីខ្លះទៅដល់បុគ្គលិកសុខាភិបាលនិងគុណភាពរបស់សេវាកម្មគម្រោងសាងសង់អគារថ្មីនេះនឹងបង្កើតនៅលក្ខខណ្ឌការងារដ៏ល្អសម្រាប់បុគ្គលិកសុខាភិបាលទាំងអស់ទាំងផ្នែកវិទ្យាសាស្ត្រទាំងអមវិទ្យាសាស្ត្រការថែទាំឡាហើយមិនត្រឹមតែប៉ុណ្ណោះគឺផ្ដោតទៅលើគុណភាព
នៃមុខងារដំណើរការរបស់អគារទៅតាមស្ថាបត្យកម្មដែលមានអ្នកជំនាញពីបរទេសទាំងផ្នែកបារាំងទាំងផ្នែកផ្នែកមហារិទ្ធទីភ្នាក់ងារបរិមាណូអន្តរជាតិទាំងផ្នែកក្រុមស្ថាបត្យករដែលមានបទពិសោធន៍ក្នុងការកសាងទាំងអគារទាំងកន្លែងដែលមន្ទីរពិសោធន៍ក្តៅនៃការផលិតអសតវិទ្យុសកម្មផងទៀតនោះដូច្នេះមិនត្រឹមតែប៉ុណ្ណោះគឺថែមទាំងផ្ដោតសំខាន់ទៅលើសមត្ថភាពនៃវេជ្ជបណ្ឌិតនិងបុគ្គលិកសុខាភិបាលដែលមានសិលធម៌វិជ្ជាជីវៈខ្ពស់ហើយយើងបានផ្ដោតសំខាន់ទៅលើការយកចិត្តទុកដាក់ទៅលើធនធានមនុស្សក្នុងការអនុវត្តប្រើប្រាស់នូវឧបករណ៍វិទ្យាសាស្ត្រទំនើបព្រមទាំងអាគារទំនើបនេះផងដែរដោយឡែកយើងបានប្រើពេលជាង10ឆ្នាំដើម្បីនឹងត្រៀមក្នុងការរៀបចំគម្រោងនេះដើម្បីធ្វើយ៉ាងណាធានាឲ្យបាននៅសេវាកម្មដែលយើងនឹងផ្ដល់ជូនប្រកបទៅដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់ជូនដល់ប្រជាពលរដ្ឋយើងមួយវិញទៀតស្ទីសំណុំទី4តើគម្រោងអគារនេះតាមលក្ខណៈអ្វីពិសេសសម្រាប់ការអភិវឌ្ឍនៃបច្ចុប្បន្នគម្រោងនេះគឺជាគំរូនៃទិសដៅយុទ្ធសាស្ត្របញ្ចកោណសម្រាប់ដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជាដែលផ្ដោតទៅលើការបម្រើសេវាសុខភាពទី1ទី2ការបណ្ដុះបណ្ដាលធនធានមនុស្សដែលមានឯកទេសខ្ពស់និងទី3ការអភិវឌ្ឍបច្ចេកវិទ្យាទំនើបហើយដែលជាគម្រោងដែលមានសារៈសំខាន់បំផុតក្នុងការធ្វើឲ្យមន្ទីរពេទ្យជាតិកាលម៉ែតនេះកាន់តែរឹងមាំនៅក្នុងការសម្រេចទិសដៅខាងលើអាយដាមជារដ្ឋមន្ត្រីក្រសួងសុខាភិបាលដូចជាឪពុកម្ដាយរបស់មន្ត្រីបុគ្គលិកទាំងអស់រួមថាជាថ្នាក់ដឹកនាំគម្រោងរូបដែលបានជួយក្នុងការជំរុញចែកទៅដល់បុគ្គលិកយើងដើម្បីបង្ការទៅដល់ប្រជាពលរដ្ឋយើងជាពិសេសគឺអ្នកជំងឺតែម្ដងដូច្នេះតើអាយដាមមានសង្ឃឹមអ្វីខ្លះជាចំបងសម្រាប់អនាគតនៃមន្ទីរពេទ្យជាតិដល់ទំនើបនេះចា៎ខ្ញុំសង្ឃឹមថាមន្ត្រីរាជការបុគ្គលិកសុខាភិបាលទាំងអស់នឹងចូលរួមប្រឹងប្រែងដើម្បីទទួលបាននូវជោគជ័យក្នុងការឡានុវត្តភាពថ្មីនេះហើយការកសាងអគារថ្មីទំនើបនេះគឺជាជំហានដ៏ធំមួយទៀតសម្រាប់ការអភិវឌ្ឍមន្ទីរពេទ្យនៅកម្រិតជាតិនៃកម្ពុជានិងជាអ្នកនាំមុខក្នុងសម្រាប់វិស័យសុខាភិបាលកម្ពុជាធ្វើយ៉ាងណាដើម្បីបន្តការបណ្ដុះបណ្ដាលដល់មន្ទីរពេទ្យទាំងឡាយនៅក្នុងទូទាំងប្រទេសសម្ដៅបំរើសុខភាពប្រជាពលរដ្ឋយើងឲ្យបានកាន់តែប្រសើរឡើង